ើងទៅមើលព័ត៌មានតកតងទៅនឹងក្រុមហ៊ុនស្រាបៀរកម្ពុជាអតិថិជនឆ្នើមរបស់ក្រុមហ៊ុនស្រាបៀរកម្ពុជាបានឈ្នះទៅកំសាន្តនៅប្រទេសអូស្ត្រាលីអតិថិជនឆ្នាំកម្រិត A របស់ស្រាបៀរកម្ពុជាចំនួន48រូបនឹងធ្វើដំណើរកំសាន្តនៅទីក្រុងស៊ីដនីទីក្រុង Brisbane ទីក្រុង Gold Coast នៃប្រទេសអូស្ត្រាលីរយៈពេល1សប្តាហ៍ចាប់តាំងពីថ្ងៃទី8រហូតដល់ថ្ងៃទី15ខែសីហាឆ្នាំ2017នេះលោកលៀងប៉ៅអគ្គនាយកក្រុមហ៊ុនខ្មែរ Best Beverages ដែលផលិតស្រាបៀរកម្ពុជាបានមានប្រសាសន៍ថាយើងរៀបចំដំណើរកំសាន្តនេះឡើងក្នុងគោលបំណងថ្លែងអំណរគុណនិងលើកទឹកចិត្តដល់អតិថិជនឆ្នើមយើងដែលបានព្យាយាមជួយជំរុញការលក់ស្រាបៀរកម្ពុជានៅក្នុងឆ្នាំ2017នេះក្នុងឆ្នាំ2017ក្រៅពីប្រទេសអូស្ត្រាលីក្រុមហ៊ុនខ្មែរ Beverages ក៏បាននាំអតិថិជនឆ្នើមប្រចាំឆ្នាំទៅប្រទេសជប៉ុននិងប្រទេសថៃផងដែរគួរបញ្ជាក់ផងដែរថានេះជាឆ្នាំទី3ហើយដែលក្រុមហ៊ុនខ្មែរ Beverageនាំអតិថិជនឆ្នើមរបស់ខ្លួនទៅកំសាន្តនៅបរទេសកន្លងមកក្រុមហ៊ុនបាននាំអតិថិជនឆ្នើមទៅកំសាន្តនៅប្រទេសថៃម៉ាឡេស៊ីហុងកុងនិងជប៉ុន